បងប្អូនចង់បានដុំដែលទូចស្រួលលេងស្ទូចបកងមែនទេបាទនេះមិនមែនជាជំរើសទេបាទនេះបងប្អូនបាទសម្រាប់ដុំដែលជាជំរើសរបស់បងប្អូនសម្រាប់យើងលេងស្ទូចបង្កងឬក៏ស្ទូចត្រីចកែងឬក៏យើងលេងស្ទូចមឹកនិយាយរួមលេងសមុទ្រក៏បានលេងទឹកសាបក៏បានលេងទន្លេក៏បានសម្រាប់បងប្អូនចូលចិត្តស្ទូចឬក៏ចូលចិត្តបបក់លេងត្រីតកែឬក៏ត្រីខ្មាន់ត្រីអីហ្នឹងគឺត្រូវហើយនេះបងប្អូនបាទដុំ BPO អេគា RV លេខ500បាទជាមួយនឹងគុណភាពញាក់សាច់តែម្ដងពពាក់មកជាមួយនឹងស្ពូលដែកដែកដែកបាទអេមតែម្ដងបាទរង្វិលជុំ3អឺ511បដាង3បូក1ប៉ុន្តែប្រភេទ smooth វិញបងប្អូនអើយញាក់មកដុំធំធំសុំខ្មាស់បាទណែបាទ អូញាក់សាច់តែម្ដងបាទហើយយើងកាន់មកសឹងអាថាដូចស្រាលមែនទែនបងប្អូនបាទស្រាលខ្លាំងមែនទែនអញ្ចឹងវាធ្វើឲ្យបងប្អូនក្នុងការលេងរបស់បងប្អូនគឺយើងលេងអត់ហត់ទេបាទសប្បាយក្នុងការលេងជាពិសេសដូចជាបងប្អូនរដូវកាលស្ទូចបកងឬក៏លេងត្រីចកែងហ្នឹងគឺត្រូវខ្លាំងតែម្ដងបាទនេះបងប្អូនណាក៏លេខមកមើលឈុតដែលខ្ញុំរៀបចំឲ្យបាទយើងលេងជាមួយនឹងដង UL បែបនេះក៏កាន់តែត្រូវទៀតបាទប្រភេទអាដង UL នេះគឺស្វិត3ដាស្វិតហើយបងប្អូនបាទនេះបងប្អូនណានេះបងប្អូនដឹងហើយពីគុណភាពដងហ្នឹងបាទស្វិតខ្លាំងណាស់អញ្ចឹងយើងដាក់ជាមួយនឹងដុំនេះបាទអេមតែម្ដងបាទនេះឈុតគឺស្អាតខ្លាំងតែម្ដងបងប្អូនបាទហើយសម្រាប់ដងនេះប្រវែងវា1.68ម៉ែត្របាទដុំលេខ500ទូចសមល្មមជាមួយនឹងដងហើយបងប្អូនយកទៅលេងគឺស្រួលខ្លាំងមែនទែនបាទដុំធំធំទុកនៅផ្ទះសិនទៅបងប្អូនបាទទុកចោលសិនទៅបាទកវេចោលសិនទៅនេះជំរើសដ៏ល្អស័ក្តិសមសម្រាប់បងប្អូនបាទគឺដុំ BPO អេគា RV លេខ500បាទតម្លៃធូរថ្លៃគុណភាពល្អបោះដុំនឹងលក់រាយនៅក្នុងហាងស្ដេចសន្ទូចស្វាយចេកបាទស្រីតូចច្រឡឹងនៅក្នុងដៃហើយបងប្អូនបាទអេមណាស់បងប្អូនបាទទិញឲ្យតាន់បាទរុះរាន់បាទចំនួនមានកំណត់ប្រយ័ត្នអស់ស្តុកបាទ ដុំនេះវាជាជំរើសដ៏ស័ក្តិសមសម្រាប់បងប្អូនដែលចូលចិត្តលេងដងខ្លីៗដងស្រាលស្រាលហើយយើងយកលេងជាមួយនឹងដុំទូចៗបែបនេះហើយគុណភាពវា smooth ទៀតហើយតម្លៃរឹតតែសមរម្យបងប្អូនតម្លៃសមរម្យមែនទែនសម្រាប់ដុំមួយគ្រាប់នេះគុណភាពល្អខ្លាំងរីកមកបងប្អូនលេងដោយទំនុកចិត្ត បងប្អូនចង់បានដុំដែលទូចស្រួលលេងស្ទូចបកងមែនទេបាទនេះមិនមែនជាជំរើសទេបាទនេះបងប្អូនបាទសម្រាប់ដុំដែលជាជំរើសរបស់បងប្អូនសម្រាប់យើងលេងស្ទូចបង្កងឬក៏ស្ទូចត្រីចកែងឬក៏យើងលេងស្ទូចមឹកនិយាយរួមលេងសមុទ្រក៏បានលេងទឹកសាបក៏បានលេងទន្លេក៏បានសម្រាប់បងប្អូនចូលចិត្តស្ទូចឬក៏ចូលចិត្តបបក់លេងត្រីតកែឬក៏ត្រីខ្មាន់ត្រីអីហ្នឹងគឺត្រូវហើយនេះបងប្អូនបាទដុំ BPO អេគា RV លេខ500បាទជាមួយនឹងគុណភាពញាក់សាច់តែម្ដងពពាក់មកជាមួយនឹងស្ពូលដែកដែកដែកបាទអេមតែម្ដងបាទរង្វិលជុំ3អឺ511បដាង3បូក1ប៉ុន្តែប្រភេទ smooth វិញបងប្អូនអើយញាក់មកដុំធំធំសុំខ្មាស់បាទណែបាទ អូញាក់សាច់តែម្ដងបាទហើយយើងកាន់មកសឹងអាថាដូចស្រាលមែនទែនបងប្អូនបាទស្រាលខ្លាំងមែនទែនអញ្ចឹងវាធ្វើឲ្យបងប្អូនក្នុងការលេងរបស់បងប្អូនគឺយើងលេងអត់ហត់ទេបាទសប្បាយក្នុងការលេងជាពិសេសដូចជាបងប្អូនរដូវកាលស្ទូចបកងឬក៏លេងត្រីចកែងហ្នឹងគឺត្រូវខ្លាំងតែម្ដងបាទនេះបងប្អូនណាក៏លេខមកមើលឈុតដែលខ្ញុំរៀបចំឲ្យបាទយើងលេងជាមួយនឹងដង UL បែបនេះក៏កាន់តែត្រូវទៀតបាទប្រភេទអាដង UL នេះគឺស្វិត3ដាស្វិតហើយបងប្អូនបាទនេះបងប្អូនណានេះបងប្អូនដឹងហើយពីគុណភាពដងហ្នឹងបាទស្វិតខ្លាំងណាស់អញ្ចឹងយើងដាក់ជាមួយនឹងដុំនេះបាទអេមតែម្ដងបាទនេះឈុតគឺស្អាតខ្លាំងតែម្ដងបងប្អូនបាទហើយសម្រាប់ដងនេះប្រវែងវា1.68ម៉ែត្របាទដុំលេខ500ទូចសមល្មមជាមួយនឹងដងហើយបងប្អូនយកទៅលេងគឺស្រួលខ្លាំងមែនទែនបាទដុំធំធំទុកនៅផ្ទះសិនទៅបងប្អូនបាទទុកចោលសិនទៅបាទកវេចោលសិនទៅនេះជំរើសដ៏ល្អស័ក្តិសមសម្រាប់បងប្អូនបាទគឺដុំ BPO អេគា RV លេខ500បាទតម្លៃធូរថ្លៃគុណភាពល្អបោះដុំនឹងលក់រាយនៅក្នុងហាងស្ដេចសន្ទូចស្វាយចេកបាទស្រីតូចច្រឡឹងនៅក្នុងដៃហើយបងប្អូនបាទអេមណាស់បងប្អូនបាទទិញឲ្យតាន់បាទរុះរាន់បាទចំនួនមានកំណត់ប្រយ័ត្នអស់ស្តុកបាទ។